ទៅឈុំស្រមៃតែឯងថាគេមានចិត្តល្មមជប់គិតថាយើងសំខាន់ក្នុងបេះដូងគេពេលកន្លងយើងជាមនុស្សកំដរទេពីងថាស្នេហ៍គ្មានទេសម្រាប់យើងមដេចមិនបន់ដោយដោយចិត្តលងខ្លាំងមដេចមិនរីរៀងអន្តរភ្លើងដឹងថាក្តៅនៅធ្វើចិត្តសឿងរឿងស្នេហ៍កាមឈឺប៉ុននេះមិនតន់ល្មមទេចាំឈឺធ្វើទៅខូក្បាលចាំត្រូវតែចាំបើមិនចាំមិនមែនមនុស្សទេមិនស្រឡាញ់យើងយើងឈួតតែឯងតែឯងគេមិនបានហួងហែងយើងហួងហែងគេខ្លាំងឡែគេរាប់យើងធម្មតាឯងទុកគេមនុស្សពិសេសលំអីខ្លាំងយ៉ាងនេះសួរថាឈឺចាប់ដែរទេមិនស្រឡាញ់ឈប់តាមគេគូដឹងគេធុញយើងខ្លាំងហើយយូរទឹកណែសុំទូខ្លួនឯងជាលើកចុងក្រោយមិនធ្វើឲ្យខ្លួនឯងឈឺចាប់បែបនេះទៀតឡើយឈប់ចាំក្តីសុខគ្មានថ្ងៃនឹងផ្ដល់អើយគូធ្វើឲ្យខ្លួនឯងសុខដោយខ្លួនឯងដេញបន់ដោយអោយចិត្តលងខ្លាំងមដេញមិនរីរៀងអន្តរភ្លើងដឹងថាក្តៅនៅធ្វើចិត្តសឿងរឿងស្នេហ៍កាមឈឺប៉ុននេះមិនតន់ល្មមទេចាំឈឺធ្វើទៅខូក្បាលចាំត្រូវតែចាំបើមិនចាំមិនមែនមនុស្សទេមិនស្រឡាញ់យើងយើងឈួតតែឯងតែឯងគេមិនបានហួងហែងយើងហួងហែងគេខ្លាំងឡែគេរាប់យើងធម្មតាឯងទុកគេមនុស្សពិសេសលំអីខ្លាំងយ៉ាងនេះសួរថាឈឺចាប់ដែរទេមិនស្រឡាញ់ឈប់តាមគេគូដឹងគេធុញយើងខ្លាំងហើយជូតទឹកណែសុំទូខ្លួនឯងជាលើកចុងក្រោយមិនធ្វើឲ្យខ
ខ្លួនឯងឈឺចាប់បែបនេះទៀតឡើយឈប់ចាំក្តីសុខគ្មានថ្ងៃនឹងផ្ដល់អើយគួធ្វើឲ្យខ្លួនឯងសុខដោយខ្លួនឯងដើម្បីកុំឲ្យខកខានពីបទចម្រៀងថ្មីៗរបស់ផលិតកម្មរស្មីហងមាសសូមចូលទៅកាន់ Channel YouTube រស្មីហងមាសរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច